ពិសេសមិត្តភ័ក្ដិនៅក្នុងបណ្ដាញ Facebook ដែលបានស្រឡាញ់និងគាំទ្រចារូបនេះខ្ញុំរហូតមកដល់ពេលនេះចាឥឡូវថ្ងៃនេះនាងខ្ញុំមកចង់មកបកស្រាយនៅរឿងអយុត្តិធម៌មួយសម្រាប់នាងខ្ញុំដែលបានចុះកាលពីម្សិលមិញចាតាមសារព័ត៌មានតាមបណ្ដាញ Facebook ចាដាក់ថាចានាងខ្ញុំនឹងមានចរិតឆ្មើងឆ្មៃហើយបានប្រើសម្ដីមិនគួរក៏បីទៅលើអាជីវករម្នាក់នៅផ្សារវិកនៅចា៎នេះខ្ញុំគិតថារឿងនេះមិនបាច់ចាំនិយាយច្រើនក៏ពុកម៉ែបងប្អូនដឹងដែរបើខ្ញុំចង់បញ្ជាក់ថាសម័យនេះគឺជាសម័យ Facebook ហើយមិនថាក្មេងទុយទុយប៉ុណ្ណាក៏គាត់ចេះប្រើទូរស័ព្ទដែរសូម្បីតែអ្នកមិនល្បីឲ្យតែមានរឿងអីបន្តិចបន្តួចគឺតែតែមានថតបង្ហោះជាកាយវិការឬមួយក៏ជាវីដេអូដើម្បីបង្ហោះជាតម្រន់តែមានខ្ញុំចាស់ជាតារាអំផ្លែដែលមានឈ្មោះអស់សម្លេងប៉ុណ្ណឹងដែរបើសិនជានាងខ្ញុំមានការឆ្លោះបកកែកជេរប្រចោលគ្នាឬមួយក៏សំដែងអកប្បកិរិយាមួយមិនគួរបបីទៅផ្សារនៅកណ្ដាលផ្សារក្នុងចំណោមមហាជនជាច្រើនចុះហេតុអីបានជាមិនមានរូបភាពជាសិលឹកខ្វែងដៃខ្វែងជើងឬមួយក៏ជាវីដេអូជេរគ្នាខ្លះចាស់នាងខ្ញុំជាសម័យខ្លួននេះបានឃើញនៅព័ត៌មានគេចុះពីឈ្មោះខ្លួនឯងមិនចង់តវ៉ាប៉ុន្តែវាអយុត្តិធម៌សម្រាប់នាងខ្ញុំពេកនាងខ្ញុំខ្លួនឯងនាងខ្ញុំអត់ដឹងថាខ្លួនឯងចូលផ្សារនឹងពីពេលណាផងស្លៀកអាវពណ៌អីនៅពេលណាទៅទិញអីនៅកន្លែងណាតូបលេខប៉ុន្មានឆ្លូកគ្នាជាមួយអ្នកណាប្រុសឬស្រីទៅពេលអញ្ចឹងទៅខាងបងសារព័ត៌មានខាងតាមអនឡាញចាំមួយចំនួនតូចគាត់ចូលចិត្តបង្ហោះចូលចិត្តដូចថារឿងរ៉ាវចំពោះនាងខ្ញុំគឺមិនបាច់និយាយទេនិយាយចំពោះខាងតារាសិល្បៈកសិល្បៈកម្មនេះយើងផ្សេងផ្សេងទៀតហ្នឹងគឺមួយចំនួនតូចមានរឿងបន្តិចបន្តួចខាងសារព័ត៌មានខាងអនឡាញគឺគាត់ចូលចិត្តដាក់ចំណងជើងបំប៉ោងចាឲ្យធំដើម្បីទៀមទាយកការចាប់អារម្មណ៍ដើម្បីឲ្យគេចូលមើលទៅបានប្រាក់ចំណូលតតខ្លួនរបស់គាត់ច្រើនតែគាត់មិនបានគិតពីកិត្តិយសនិងកេរ្តិ៍ឈ្មោះរបស់ពួកសិល្បៈទាំងនោះទេគាត់ចង់បានតែពីផលប្រយោជន៍ផ្ទាល់ខ្លួនបាត់សិលធម៌ចាស់ប្រើតែពាក្យអាអីបន្តិចបែកធ្លាយទៀតហើយបែកធ្លាយទៀតហើយរឿងបែកធ្លាយទៀតហើយនឹងមួយថ្ងៃ4-10ដងរឿងបែកធ្លាយទុក3រឿងហ្នឹងមិនសូវសំខាន់ដែរគឺប្រើពាក្យបែកធ្លាយដើម្បីទាមទារតការចាប់អារម្មណ៍ឲ្យគេចូលមើលអញ្ចឹងដូចរឿងនាងខ្ញុំអញ្ចឹងសិលថានាងខ្ញុំបញ្ចេញអកប្បកិរិយាមិនគួរក៏បីវាយរឹកធ្វើឲ្យមានការរិះគន់ពីសារព័ត៌មានអញ្ចឹងនាងខ្ញុំចង់នឹងថានៅសារព័ត៌មាននោះនាងខ្ញុំចូលពីពេលណាហើយចូលនៅម៉ោងណាស្លៀកពាក់កៅអីអីចូលទៅធ្វើស្អីចានាងខ្ញុំមិនដឹងតោះទៅសោះអញ្ចឹងសូមឲ្យសារព័ត៌មានចាំតាមអនឡាញហ្នឹងមួយចំនួនតូចដែលគាត់ខំប្រឹងបំផោងចាចំណងជើងហ្នឹងចាប់បថយដៃតិចទៅដើម្បីយើងខ្ញុំជាអ្នកសិល្បៈអ្នកផ្សេងទៀតក៏ជាអ្នកសិល្បៈចាអញ្ចឹងខុសតោះអីគេថាចង់ដឹងព័ត៌មានឲ្យច្បាស់សិនចាមកសាកសួរព័ត៌មានពីសម័យខ្លួនគេឲ្យច្បាស់សិនចាំយកទៅចុះចេះតែចុះហើយតាំងឲ្យគេមកបកស្រាយដើម្បីឲ្យបានព័ត៌មានហ្នឹងពីរដងម្ដងលោកដាច់ម្សាយឲ្យដាក់ឲ្យបំប៉ោងម្ដងទៀតតាមដាក់ខាងគេចូលបំភ្លឺហើយអញ្ចឹងចានាងខ្ញុំគ្មានអីក្រៅពីពរិមដៃដល់អរគុណដល់ពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលបានគាំទ្រស្រឡាញ់នាងខ្ញុំតាំងពីចាចូលប្រឡងកំដៃរហូតមកដល់ថ្ងៃនេះបើគ្មានពុកម៉ែបងប្អូននាងខ្ញុំក៏គ្មានថ្ងៃនេះដែរអញ្ចឹងមានតែសូមឲ្យពុកម៉ែបងប្អូនចាជ្រោកជ្រាបម្ដងទៀតចាឲ្យដឹងព័ត៌មានច្បាស់ចាចាំបន្តការគ្រប់គ្រងតទៅទៀតចាំនាងខ្ញុំអត់ថាអីទេចង់ជេរចង់ថាមិនក៏បានដែរតែសូមឲ្យរឿងនេះជារឿងពិតចាសូម